ដើម្បីទទួលបានព័ត៌មានភ្លាមភ្លាមលោកអ្នកគ្រាន់តែជួយចុច Like ហើយចុច Subscribe បន្ទាប់មកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា All គិតត្រឹមថ្ងៃទី19ខែតុលានេះថ្នាក់ដឹកនាំសំខាន់សំខាន់មួយចំនួននៃអតីតគណៈបកប្រឆាំងបានធ្វើដំណើរមកដល់ប្រទេសថៃក្បែរខាងកម្ពុជាហើយនិងមួយចំនួនទៀតកំពុងតែស្ថិតនៅក្នុងប្រទេសកូរ៉េខាងត្បូងនិងសិង្ហបុរីការមកដល់របស់ពួកគេធ្វើឡើងដើម្បីត្រៀមអមដំណើរមិត្តភូមិនិវត្តន៍របស់លោកសំរងស៊ីដែលគ្រោងធ្វើឡើងនៅថ្ងៃទី9ខែវិច្ឆិកាខណៈអាជ្ញាធរកម្ពុជាឯនេះវិញបានប្រកាសត្រៀមចាត់វិធានការច្បាប់គ្រប់បែបយ៉ាងវ៉ាសំណប់លំអិតព័ត៌មានតាមរយៈករណី Facebook ផ្លូវការរបស់លោកស្រីមួសសុខួរអតីតអនុប្រធានគណៈបកប្រឆាំងបានអះអាងថាលោកស្រីរួមជាមួយនឹងថ្នាក់ដឹកនាំនៃអតីតគណៈបកប្រឆាំងដែលក្នុងនោះរួមមានលោកអេងឆៃអៀងផងបានធ្វើដំណើរមកដល់ប្រទេសមួយនៅក្នុងតំបន់អាស៊ីក្បែរនឹងព្រំដែនប្រទេសកម្ពុជាហើយនៅព្រឹកថ្ងៃទី19តុលានេះលោកស្រីបានសរសេរដោយភ្ជាប់នឹងរូបថតមួយសន្លឹកថាអ្នកទោសរបបលោកហ៊ុនសែនបានជួបគ្នាហើយនិងកំពុងត្រៀមខ្លួនវិលចូលប្រទេសកម្ពុជាវិញនៅថ្ងៃទី9វិច្ឆិកាខាងមុខនេះលោកអេងឆៃអៀងនិងលោកស្រីមួសសុខួរគឺស្ថិតក្នុងចំណោមថ្នាក់ដឹកនាំអតីតគណៈបកប្រឆាំង9រូបដែលត្រូវបានតុលាការកម្ពុជាចេញដីកាចាប់ខ្លួននិងចោទប្រកាន់ពីបទឧបឃាតឬការប៉ុនប៉ងធ្វើរដ្ឋប្រហារដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាគូជំនិតជូនថាដំណើរមកដល់ប្រទេសនៅតំបន់អាស៊ីក្បែរប្រទេសកម្ពុជានេះគឺនៅមុនផែនការមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីដែលគ្រោងធ្វើនៅថ្ងៃទី9វិច្ឆិកាខាងមុខស្របពេលដែលអាជ្ញាធរកម្ពុជាឯនេះវិញបានប្រកាសថានឹងត្រៀមចាត់វិធានការតាមផ្លូវច្បាប់គ្រប់បែបយ៉ាងទៅលើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីជាអ្វីដែលរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាជាផែនការធ្វើរដ្ឋប្រហារដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាតាមរយៈបទសម្ភាសន៍មួយជាមួយ Visu Asia សេរីកាលពីយប់ថ្ងៃទី18តុលាលោកសំរងស៊ីបានអះអាងថាផែនការមាតុភូមិនិវត្តន៍របស់លោកនឹងមិនផ្លាស់ប្ដូរនោះឡើយបើតាមលោកសំរងស៊ីលោកនឹងដឹកនាំកម្លាំងអ្នកគ្រប់គ្រងរបស់លោកធ្វើដំណើរចូលមកកាន់ប្រទេសកម្ពុជាដោយថ្មើរជើងនៅថ្ងៃទី9វិច្ឆិកាខាងមុខនេះដែលត្រូវនឹងខួបលើកទី66នៃទិវាបុណ្យឯករាជ្យជាតិកម្ពុជាចំណែកពីភាគីកម្ពុជាឯវិញក្រៅពីដាក់ចេញនៅវិធានការរៀបរៀងផែនការវិលត្រឡប់របស់លោកសំរងស៊ីហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនាពេលកន្លងមកថានឹងយកថ្ងៃទី9វិច្ឆិកាជាថ្ងៃអបអរបុកនៅទូទាំងប្រទេសលោកអ្នកនាងដើម្បីគាំទ្រដល់មិត្តភូមិនិវត្តន៍របស់លោកសំរងស៊ីក្រុមអ្នកគាំទ្រទេតកណបកសង្គ្រោះជាតិនឹងរៀបចំធ្វើបាតកម្មមួយនៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី20ខែតុលាស្អែកនេះប៉ុន្តែស្ថានទូតកម្ពុជានៅកូរ៉េខាងត្បូងបានគូបញ្ជាក់ប្រាប់វិទ្យុអន្តរជាតិនៅថ្ងៃសៅរ៍នេះថាខ្លួនមិនចាប់អារម្មណ៍និងមិនទទួលស្គាល់ទេព្រោះជាបាតកម្មគាំទ្រដល់ក្រុមខុសច្បាប់វ៉ាន់សុគន្ធារីកាបាតកម្មនៅកណ្ដាលក្រុងសេអ៊ូលនៅថ្ងៃទី20តុលាស្អែកនេះធ្វើឡើងក្នុងគូបំណងធំធំពីរគឺទី1ទាមទារឲ្យប្រទេសជាហត្ថលេខីអនុវត្តនូវកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991មកលើរដ្ឋាភិបាលកម្ពុជានិងទី2គឺដើម្បីគៀងគរការគ្រប់គ្រងដំណើរមាតុភូមិនិវត្តន៍ដើម្បីលទ្ធិប្រជាធិបតេយ្យរបស់ថ្នាក់ដឹកនាំអតីតគណបក្សសង្គ្រោះជាតិនៅថ្ងៃទី9វិច្ឆិកាខាងមុខនេះបើតាមការគូបញ្ជាក់របស់លោកសុកស៊ីឡាត់ដែលជាតំណាងក្រុមចលនាប្រជាធិបតេយ្យសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងដែលជាអ្នករៀបចំធ្វើបាតកម្មបាទតាមអ្នករៀបចំបាតកម្មនៅថ្ងៃទី20ដុល្លារក៏នឹងមានការចូលរួមពីតំណាងអ្នកគាំទ្រអតីតគណបកសង្គ្រោះជាតិប្រចាំនៅអាមេរិកនិងជប៉ុនផងដែរក៏ប៉ុន្តែបាតកម្មនេះបែរជាមិនមានការចូលរួមពីចលនាយុវជនអតីតគណបកសង្គ្រោះជាតិប្រចាំនៅកូរ៉េខាងត្បូងទៅវិញលោកយឹមស៊ីណនប្រធានចលនាយុវជនអតីតគណបកសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិ RFI ថាបាតកម្មដឹកនាំដោយក្រុមចលនាប្រជាធិបតេយ្យសង្គ្រោះជាតិដែលបានបែកខ្លួនពីចលនាយុវជនអតីតគណបកសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងនេះគឺជាបាតកម្មคล้ายๆក្នុងបំណងប្រឆាំងនឹងក្រុមចលនារបស់លោកលោកសង្កត់ធ្ងន់ថាបាតកម្មនេះនឹងមិនទទួលបានជោគជ័យទេផ្ទុយទៅវិញវាកាន់តែជំរុញឲ្យមានការបែកបាក់កាន់តែខ្លាំងឡើងរវាងក្រុមយុវជនគាំទ្រអតីតបកប្រឆាំងនៅក្នុងប្រទេសកូរ៉េខាងត្បូងបាទទោះបីមិនស្រស់ស្រួលគ្នាក្នុងការរៀបចំធ្វើបាតកម្មនេះមែនក៏ប៉ុន្តែបាតកម្មនឹងនៅតែធ្វើឡើងដដែលតាមការគ្រោងទុកអ្នករៀបចំធ្វើបាតកម្មបានលើកឡើងថាបាតកម្មនៅថ្ងៃអាទិត្យស្អែកនេះក៏នឹងមានការហែយកញាត់ទៅដាក់នៅស្ថានទូតកម្ពុជាប្រចាំនៅកូរ៉េខាងត្បូងផងដែរប៉ុន្តែស្ថានទូតកម្ពុជានៅកូរ៉េខាងត្បូងបានលើកឡើងថាមិនចាប់អារម្មណ៍និងបញ្ជាក់ជាមុនហើយថានឹងមិនទទួលយកញាត់របស់ក្រុមអ្នកតវ៉ាឡើយ
ลูกลองดีมองอายกเกอริจตุการปิจิประจำในประเทศเกาหลีคันตบงบันอ้างปราบวัชุบรังอันตรายเจียทาสทันตุดมันตุสกอลกรอมเน็ตเฟอร์ปฏิกรรมนี้เลยปรุจีปฏิกรรมได้คอนโทรลดอกกรอมลูกซอมแรงสีได้ลูกจัดตุกท่าจีกรอมอุติมบ่มปิ้นฉบับลูกลองดีมองบันเป็นเจียทาสทันตุดการปิจิกับบันเป็นเจียปีรุนิตเตการอันยาโทเกาหลีคันตบงรุ่ยร้อนหอยได้บัดตามลูกลองดีมองอันยาโทเกาหลีคันตบงบันถึงนี้กาปีสทันตุดนั่งมันตรายตุดการปิจินั่งมันอันยัดเอากรอมเน็ตปฏิกรรมตึกบาสถานตุตกัมพูชีบานเลยนักนองระยะเปรย์ประมวลค่ายชนามปีปอนดับประมวลนี้จำนวนปนอากาศได้อาเกะนิวกฐานปนดาประมวลบ้านมีจำนวนประมาณปีปอนมวยร้อยแปดสิบใบเลี้ยนดอลลาร์อเมริกสมาร์ทนั่งประมาณการสปรัมเพร้อยในพันกาประจำชนามในบัดตามกาวดังปีลูกกงวิบอลปฏิภูริกรัฐบาลกัมพูชีตัวตัวบรรทุกจีอาเกะในยุในอาเกะนิวกฐานปนดาการปีทั้งไงแต่ดับประมปีคายตุลาเพราะสันบาปริบเทียบนักระยะเปรย์โดยขณีในชนามปีปอนดับประมใบคืนทาจำนวนปนอากาศสำหรับระยะเปรย์ประมูลค้าชนามปีปอนดับประมูลนี้มีการการล้างประมาณบุญร้อยการสปีเลียนดอลลาร์สมาร์ทหนึ่งมาเพย์ประมูลเพริ่ยจำนายลูกนี้ยุรมันเตรคุณไซน์ในโรซีลไงซาติดับประมูลค้าตุลานี้บานดักนอมกันณะประเทศภูกัมพูชีเติร์จโจร่วมไปที่สบัดโจการดำเนินระบาประเทศในทวีปอินโดนีเซียลูกโจโกวิโดโดไปที่สบัดโจการดำเนินระบาลูกโจโกวิหนึ่งเรียบจำเทอร์ในไงตีมาเพย์ค้าตุลาสไอนี้ในที่กรุงจาการ์ตาสมรมเล็กชุนทาอินโดนีเซียบานเรียบจำการบัชนาทประเทศในทวีปการปิดคายเมซากันลองเติร์ดอยมีนไปกระจุนลิทโลจำนวนปีรูปปรนังประเจงคณีดันดามสำเร็จแนวตีมวยคือลูกโจโกวิโดโดประเทศในทวีปพอดอันนัดดันมีนบำนองบรรทออำนาจดักนองประเทศหนึ่งที่ปีคือลูกปราโบโวซูบิยันโตจีโกนประสาระบอเมดักนองประการดูเนซีลูกซูฮาโตจิเลตพอลลูกโจโกวิบานชนะชนะคลายจีประเทศในทวีปบรรทออันนัดที่ปีระบอคลุนดาวตัวตุลบานสำเร็จคอนโทรจิงหาสปรัมเพริ่ยในจมพูมกเนกาเซตกราเลตพอลเพลกาตระบานประกาลูกโจโกวิบานทลายสัญญาธาหนึ่งกาปีประเจียชนอินโดนีเซียกรุบกรุบยังสมเหตุหมอกจมริบจูนปีปอดมีนอันตรายจิตวิญญาณดาวจับดาวปีปัญหาเบรกซิตในทางไอซ์นี้ดำเนินรีอังเกลนังเตอร์บัชนาทเจียประวัติศาสตร์ดำใบสำหรับยุลพร้อมหรือก็มันยุลพร้อมตื่นเลือกเกิดพร้อมเปลี่ยนเบรกซิตนี่คือจิการลุ่มบะคลังนะจมพูลูกในยุรมันเตรย์ดาวขมิ้นสำเร็จพิจารณากรุบกรวนดำใบสำหรับเรื่องนี้ลูกบอริสจอห์นสันเตอร์บรรจบบรรจูแนะดำเนินรีปะประชังหนึ่งสมาชิกสภาไอการีจิจารันเทียดเอาช่วยคอนโทรก็ปัญตายปะประชังหนึ่งดำเนินรีไอการีคละในใต้เรียแรกสเตสเตอร์ให้คลาติสปะในเซตดาวยูคิงทาติดปรมเพียงดาวรีบจำลางดาวลูกบอริสจอห์นสันมินลออเต้หนึ่งมินบำราประยาวชรันดาวอังเกลไลจุ่มวิ่งสำนมเรื่องดอกดาวกุกนี้ยื่นหนึ่งมีนบอดอันดรากุมปีเฮงยดัมตามระยะในตีปฏิการอันดราชีตประจำทั้งไงเนปเปิลบันเตติการปิดดามคายเพียบปฏิกรรมหังซาวิตายรุนชันเอควาเตอร์อัตเลตขนมวิบัติดอทงุนทงโง่ดอยให้แต่กาลังทลายเปล่งทัวไอปะป้อดอยชีวพีปรัดเกรกรอคลังไงนี้ดอยเพียบหังซาบานประตูลางเนประเทศเชลีกราวิมีนกาดำลังทลายเลือมัชชูบายทัวดำนาสาธารณะจรณาปฏิกรรมบานบังกอจีเพียบจลาจอเนื้อตู้เตียงรอเทนีสถานีรถเพลิงครามใดรถยนต์กรงเตอร์ปะเตียงสรงจำนายประเทศในตะเดเชลีบานประกาศเนื้อปรัดไงสายนี้ณรอเทนีตะขนมเพียบอาสันกราวปีเมนกาปาตุงกิเนียอย่างหังสาโรวิงกรมปาตะกอหนึ่งกองกำลังเรศาสันดับถนอบยิงสดับยิงสมิงโดยประดามดอยเซนิสจลนาปฏิกรรมบานประตูลางตั้งแต่ปีไงที่ประมุยตุลากลายปีรัฐพิบาลบานประกาศดำลางทลายสมบัติรถเพลิงในรถยนต์กรงก็ปันใต้สถานเพียบสลับแต่ดนดับหนุ่งมุกโวพร้อมแต่งห้องซาคลังในเรือเสียไงสกมสมิงดอยเมียงกาปัตตงเกยระเวียงปฏิกรหนึ่งกองกำลังและซาสันดับถนอมบานตามรูปเพียบระบอบพญาเงาปรมีนหนึ่งตามประปอนสังกุมปฏิกรขนงสมเหลี่ยมบำเปะขมายตั้งปีเลือดดอกราวบานโจบำเพลิดบำพลันห้างตุ่มหนิงสถานีรถเพลิงกรามใดรถยนต์กรงเตอร์รถฉับแฉในเปียบอาเกียนังตีสนาการทมระบอกกรมหงอากาศนี้กรงอากิภัยเตียนขนมสถานเพียบแบบนี้สถานีรัดเพลิงกรามใดเตียงมือร้อยหกสบวนสถานีเตร์บัดแตงสรงหนึ่งปิ้งมือจงสัปดาห์นี้แต่มาดองหายประเทศในตะปะใดเกาะบ้านประกาศดักกรงแตงมูลขนมเพียบอาสันระหดดำเมียนบัดบัญชีทำไมหนึ่งบ้านประกาศอัมพีวันนี้บากาจอจ่าดำใบจุยดอสไลบรรทุกดอกปุรัดในโรงครัวคลังปิกาลางทลายในเย็นจุ่มในจีซาเทระนาณีโลประเทศในตะปะใดก่อสัญญาดักตัวกรมจุนใดดอกได้บานบำเพ็ญบำพลายครอบสมบัติร
ត់និងការខូចខាតនៅក្នុងក្រុងសូមបញ្ជាក់ថាដើមហេតុដែលជំរុញឲ្យមានបាតកម្មមកពីរដ្ឋាភិបាលបានសម្រេចដំឡើងថ្លៃសម្បត្តិរថភ្លើងនៅឡានក្រុងតម្លៃពី800ពេសូទៅ830ឬបើគិតជាអឺរ៉ូស្មើនឹង1អឺរ៉ូ1សេនឡើងទៅ1អឺរ៉ូ5សេននៅពេលម៉ោងចេញចូលធ្វើការគឺជាការឡើងថ្លៃដ៏តិចតួចនិងជានិមិត្តរូបបំផុតមែនក៏ប៉ុន្តែកាលពីដើមខែមករាដើមឆ្នាំក្រុងបានដំឡើងថ្លៃ20ពេសូម្ដងរួចហើយហើយប្រជាពលរដ្ឋស៊ីលីកំពុងតែរំពឹងលើមធ្យោបាយធ្វើដំណើរសាធារណៈជារថភ្លើងក្រោមដីនិងរថយន្តក្រុងខ្លាំងណាស់បន្ថែមពីលើការដំឡើងថ្លៃលើសម្បត្តិយានជំនិះប្រជាពលរដ្ឋមានអារម្មណ៍ថាអ្វីៗក៏ឡើងថ្លៃជីវភាពរបស់ពួកគេកាន់តែលំបាកឡើងលំបាកឡើងដំឡៃភ្លើងក៏ឡើងលុយកាក់កាន់តែចុះថ្លៃទើបរៀលដាបង្កើតជាសម្ពាធនយោបាយស្រេចទាមទារឲ្យរដ្ឋាភិបាលធ្វើកំណែទម្រង់ប្រព័ន្ធពន្ធដារការងារនិងចូលនិវត្តន៍កាន់តែច្រើនឡើងច្រើនឡើងនៅប្រទេសជប៉ុនទណ្ឌិតចំនួន 550,000 នាក់នឹងត្រូវលើកឡើងទោសនៅសប្តាហ៍ក្រោយដើម្បីអបអរដល់ការឡើងគ្រងរាជនៃអធិរាជថ្មី Naruhito នេះបើតាមការប្រកាសរបស់រដ្ឋាភិបាលជប៉ុននៅថ្ងៃសុក្រម្សិលមិញដែលការប្រកាសនេះបានពន្យល់បន្ថែមថាការលើកឡើងទោសក៏ធ្វើឡើងផងដែរដើម្បីលើកទឹកចិត្តឲ្យឧក្រិដ្ឋជនទាំងនោះកែខ្លួនឡើងវិញសូមជម្រាបជូនថាពិធីឡើងគ្រងរាជរបស់អធិរាជ Naruhito នឹងត្រូវរៀបចំធ្វើនៅថ្ងៃអង្គារសប្តាហ៍ក្រោយនៅព្រះបរមរាជវាំងជប៉ុនដែលមានការចូលរួមពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលមកពីប្រទេសចំនួន174ព្រមទាំងអេសរាជជនមកពីអង្គការអន្តរជាតិនានាចំណែកក្បួនព្យុហយាត្រាជាសាធារណៈដែលជាផ្នែកមួយនៃពិធីឡើងគ្រងរាជដែរនោះនឹងត្រូវលើកយកទៅធ្វើនៅថ្ងៃទី10ខែវិច្ឆិកាខាងមុខវិញដោយសារតែឥទ្ធិពលនៃខ្យល់ព្យុះសង្ឃរាជ Hagibis គួរជម្រាបជូនដែរថានាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកលីណាក់យុនក៏នឹងត្រូវទៅចូលរួមពិធីឡើងគ្រងរាជរបស់អធិរាជជប៉ុននៅសប្តាហ៍នេះក្រោយនេះដែរហើយនៅក្នុងដំណើរទៅកាន់ប្រទេសជប៉ុននោះលោកលីណាក់យុននឹងជួបពិភាក្សាការងារជាមួយសមាភិកជប៉ុនគឺលោកនាយករដ្ឋមន្ត្រី Shinzo Abe នេះគឺជាជំនួបថ្នាក់កំពូលលើកដំបូងបន្ទាប់ពីប្រទេសទាំងពីរជួបភាពរកម្មរកោសផ្នែកពាណិជ្ជកម្មនិងការទូតដែលបានអូសបន្លាយតាំងពីឆ្នាំទៅនៅពេលដែលតុលាការកំពូលកូរ៉េខាងត្បូងសម្រាប់ឲ្យក្រុមហ៊ុនជប៉ុនចំនួន2ផ្ដល់សំណងខូចខាតដល់ជនជាតិកូរ៉េខាងត្បូងដែលធ្លាក់ខ្លួនខ្លាយជាទីស្គរសង្គ្រាមកាលពីជាងកន្លះសតវត្សមុនដោយឡែកក្រុមហ៊ុន Boeing កំពុងតែលងនឹងវិបត្តិកាន់តែធ្ងន់ធ្ងរទាក់ទងទៅនឹងយន្តហោះប្រភេទ737 Max នៅថ្ងៃសុក្រម្សិលមិញនេះស្ថាប័នគ្រប់គ្រងចរាចរណ៍អាកាសអាមេរិកបានធ្វើការចាប់ប្រកាន់ក្រុមហ៊ុន Boeing ថាបានលាក់ឯកសារដ៏សំខាន់ស្ដីពីប្រព័ន្ធសុវត្ថិភាពយន្តហោះអ្នកបើកបរបានលើកឡើងអំពីបញ្ហាមិនប្រក្រតីនៃប្រព័ន្ធទប់យន្តហោះមិនឲ្យធ្លាក់តាំងពីក្នុងដំណាក់កាលធ្វើតេស្តសាកល្បងមកម្លេះអៀងសុកមិញជូនព័ត៌មានតើជាការធ្វើប្រហែសឬក៏ជាចេតនារបស់ Boeing ដើម្បីបានទទួលសិទ្ធិហោះហើរនឹងធ្វើចរាចរលើទីផ្សារអាកាសគេអាចសង្ស័យយ៉ាងណាក៏បានពីព្រោះនៅថ្ងៃសុក្រម្សិលមិញមានការទម្លាក់ដឹងនៅការផ្ដោះបដោសាររវាងអ្នកបើកបរធ្វើតេស្តសាកល្បងយន្តហោះ2នាក់នៅក្នុងក្របខ័ណ្ឌនៃដំណើរការហោះហើរសាកល្បងនៅឆ្នាំ2016នៅក្នុងកិច្ចសន្ទនានោះអ្នកធ្វើតេស្តបើកបរម្នាក់បានលើកឡើងអំពីភាពគួរឲ្យព្រួយបារម្ភនៃប្រព័ន្ធប្រឆាំងនឹងការធ្លាក់ចុះនៃយន្តហោះជាស្វ័យប្រវត្តិនៅពេលសាកល្បងលើគំរូយន្តហោះអ្នកធ្វើតេស្តបើកបរម្នាក់ទៀតបានឆ្លើយថាដូច្នេះគេត្រូវតែបញ្ជាក់នៅក្នុងក្បួនបើកពេលមានអាសន្នអំពីការបញ្ជាបើកបរដោយដៃទៅក៏ប៉ុន្តែបទបញ្ជានោះគ្មានឃើញចែងនៅក្នុងសៀវភៅស្ដីអំពីវិធីហោះហើរទេប្រសិនបើមានការបញ្ជាក់អំពីវិធានការសង្គ្រោះនៅក្នុងសៀវភៅហោះហើរមែនតើគេអាចបញ្ជាគ្រោះថ្នាក់ធ្លាក់យន្តហោះនោះបានដែរឬទេនេះហើយជាអ្វីដែលគេត្រូវវិភាគឲ្យបានស៊ីជម្រៅប្រធានក្រុមហ៊ុនត្រូវឆ្លើយទៅនឹងសភានិងប្រសិទ្ធភាពនៅសប្តាហ៍ខាងមុខឯតំណាងសភាអ្នកប្រជាធិបតេយ្យយល់ថានេះគឺជាភស្តុតាងដ៏សំខាន់មួយដែលគេស្វែងរកយូរមកហើយសូមបញ្ជាក់ថាតាំងតែពីឆ្នាំ2011មកក្រុមហ៊ុន Boeing ត្រូវជាប់សង្ស័យថាមើលស្រាលសុវត្ថិភាពគិតតែពីផលចំណេញនិងផលចំណូលច្រើនជាងដើម្បីបានប្រកួតឈ្នះក្រុមហ៊ុន Airbus Europe ដែលទើបតែនឹងចេញយន្តហោះប្រភេទថ្មី A320 Neo ការផលិតយន្តហោះ737 Max បានចំណាយពេលដ៏ខ្លីបំផុតពីព្រោះគ្រាន់តែធ្វើទំនើបកម្មយន្តហោះ737ផលិតឡើងកាលពីឆ្នាំ1960ដោយបំពាក់គ្រឿងម៉ាស៊ីនថ្មីនិងធ្ងន់ខ្លាំងជាងតែប៉ុណ្ណោះយន្តហោះបានចេញធ្វើចរាចរនៅខែវិច្ឆិកាឆ្នាំ2015ជាមួយនឹងជោគជ័យយ៉ាងត្រចះត្រចង់ទទួលបានការបញ្ជាទិញមិនតិចជាង 5,000 ទេក៏ប៉ុន្តែនៅថ្ងៃទី13មីនាឆ្នាំ2019យន្តហោះ737ម៉ាក់ត្រូវរងបំរាមលែងឲ្យធ្វើការហោះហើរសោះក្រោយពីមានគ្រោះថ្នាក់2ជាបន្តបន្ទាប់គ្នាគឺគ្រោះថ្នាក់ធ្លាក់យន្តហោះឥណ្ឌូនេស៊ីកាលពីខែតុលាឆ្នាំ2018ស្លាប់អ្នកដំណើរ189នាក់និងទី2នៅថ្ងៃទី10មីនាឆ្នាំ2019របស់អេសយូពីក្រោយពីហោះឡើងបានតែប្រមាណនាទីនិងស្លាប់មនុស្សអស់157នាក់
ជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៀតនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលវ៉ាសំណប់បានសម្ភាសលោកស៊ីវ៉ាន់ភីឡុងនាយកសមាគមរូបថតភ្នំពេញក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំដោយហេងអាដាមលើកឡើងអំពីការបោះឆ្នោតរបស់សហភាពអង់គ្លេសទៅលើកិច្ចព្រមព្រៀង Brexit បន្តមកទៀតគឺជានាទីបទយកការរៀបចំដោយអេងគឹមហុងនៅក្នុងបទយកការថ្ងៃនេះគឹមហុងនឹងនាំលោកអ្នកនាងទៅស្ដាប់ព្រឹត្តិការណ៍ចម្រុះរបស់ប្រជាពលរដ្ឋជំនវិញរងមិត្តភូមិនិវត្តរបស់លោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកានឹងចុងក្រោយបង្អស់លោកអ្នកនាងនឹងបានស្ដាប់នាទីរៀនភាសាបារាំងរៀបចំជូនដោយមុំពិសេសញាវប្រចាំថ្ងៃមហោស្រពរូបថតភ្នំពេញនឹងរៀបចំធ្វើចាប់ពីថ្ងៃទី24ខែតុលាដល់ថ្ងៃទី24ខែវិច្ឆិកាខាងមុខនេះដោយមានដាក់តាំងបង្ហាញរូបថតសហសម័យចំនួន365សន្លឹករូបថតសហសម័យចំនួន365សន្លឹកនេះគឺជាស្នាដៃថតរូបរបស់សិល្បករដល់ទៅជាង40នាក់មកពីប្រទេសនានាក្នុងតំបន់អឺរ៉ុបនិងអាស៊ីហើយក្នុងនោះក៏មានអ្នកថតរូបជនជាតិខ្មែរចំនួន13នាក់ផងដែរលោកសុវណ្ណភីឡុងនាយកសមាគមរូបថតភ្នំពេញដែលជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនារីត្រីនេះបានលើកឡើងថាមហោស្រពរូបថតភ្នំពេញគឺជាសាលារៀនសម្រាប់អ្នកជំនាន់ក្រោយតទៅនេះគឺជាបទសម្ភាសន៍រវាងវ៉ាសំណប់ជាមួយនឹងលោកសុវណ្ណភីឡុងសូមអញ្ជើញស្ដាប់ដូចតទៅលោកសវណ្ណភីឡុងខ្ញុំសូមជម្រាបសួរលោកបាទបាទជម្រាបសួរបងបាទខ្ញុំសូមអរគុណលោកដែលបានយល់ព្រមភ្ជាប់ខ្សែទូរស័ព្ទដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាំងអន្តរជាតិ AFE ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះលោកសវណ្ណភីឡុងចាប់ពីថ្ងៃទី24តុលាដល់ថ្ងៃទី24ខែវិច្ឆិកាខាងមុខនេះពលគឺមានរយៈពេល1ខែនិងមានព្រឹត្តិការណ៍ដ៏ធំមួយនៅក្នុងទីក្រុងភ្នំពេញនិងខេត្តសៀមរាបគឺមហោស្រពរូបថតភ្នំពេញដែលនឹងមានការដាក់តាំងបង្ហាញនៅរូបថតស្នាដៃរូបថតរបស់សិល្បករដល់ទៅជាង40នាក់មកពីប្រទេសនានាមកពីតំបន់អឺរ៉ុបនិងអាស៊ីដោយក្នុងនោះរួមមានទាំងអ្នកថតរូបជាជនជាតិខ្មែរសរុបចំនួន13នាក់ផងនៅក្នុងទីក្រុងភ្នំពេញនឹងមានការតាំងបង្ហាញដល់ទៅ11ទីតាំងឯណោះជាបឋមខ្ញុំចង់បានការជម្រាបពីសវណ្ណភីឡុងដែលក្នុងនាមជាអ្នករៀបចំនៅមហោស្រពរូបថតភ្នំពេញនេះឡើងថាតើធ្វើឡើងនៅក្នុងគោលបំណងអ្វីហើយថាតើអ្វីដែរដែលជាលក្ខណៈពិសេសនៃមហោស្រពរូបថតនេះបាទបាទខ្ញុំជួយបងអរគុណច្រើនសម្រាប់ចំណូលហើយសូមថ្លែងអំណរគុណដល់វិទ្យុបារាំងដែលបានផ្តល់កិត្តិយសដល់ខ្ញុំបាទតាមចិត្តកម្លេចពីកម្មវិធីរបស់មហោស្រពរូបថតភ្នំពេញដែលថាឆ្នាំនេះយើងមានកម្មវិធីដែលពិសេសគឺជាខួបទី10នៃមហោស្រពរូបថតភ្នំពេញដែលយើងបានចាប់ដំណើរការតែមានរយៈពេល10ឆ្នាំអញ្ចឹងបើយើងទៅលេខមើលទៅក្រោយវិញគឺរយៈពេលនេះជារយៈពេលដែលវែងជាដល់លើផ្លូវដល់វិញឆ្ងាយមួយសម្រាប់ខ្សែថតរូបនៅប្រទេសកម្ពុជាខ្ញុំអាចនិយាយបានថាកាលពី10ឆ្នាំមុនខ្ញុំគ្រាន់តែជាអ្នកដែលចូលចិត្តវិស័យថតរូបហើយមិនបានដឹងថាស្អីគេដែលជាមហោស្រពរូបថតភ្នំពេញទៅថាអាចមានផ្ទះនៅប្រទេសកម្ពុជាអញ្ចឹងនៅពេលនោះលោកអាឡាំងអនុទេនិងលោកទីចុងពុសោដែលជាជនជាតិបារាំងគាត់បានជួយតាមកំណត់បង្កើតមហោស្រពនេះឡើងហើយខ្ញុំបានក៏បានចូលរួមបានស្គាល់ពីមហោស្រពថតភ្នំពេញនេះជាមួយនឹងសិល្បករខ្មែរដទៃទៀតប៉ុន្តែដោយសារតែ like នៅក្នុងឆ្នាំនេះភាពអស្ចារ្យមួយគឺនៅលើដូចជារបងស្ថានទូតបារាំងដោយសារតែលើកដំបូងដែលយើងបានដាក់តាំងបង្ហាញស្នាដៃរបស់អ្នកថតរូបខ្មែរសហសម័យខ្មែរទាំង13នាក់ដែលគាត់បានបង្ហាញស្នាដៃផ្សេងៗនៅក្នុងមហោស្រពនេះដែលជាការជ្រើសរើសរបស់លោកទីចុងសុសុលបាននិយាយពីវិស័យថតរូបវិញនៅប្រទេសកម្ពុជាគឺសព្វថ្ងៃនេះយើងមានការរីកចម្រើនខ្លាំងមែនទែនជាពិសេសគឺខាងផ្នែករូបថតជាពិសេសជាមួយនឹងយុវវ័យនៅក្នុងមហោស្រពរូបថតភ្នំពេញយើងមានអ្នកស្ម័គ្រចិត្តដែលយើងហៅថាយុវជនស្ម័គ្រចិត្តដែលគាត់មកពីសកលវិទ្យាល័យមកពីវិទ្យាល័យផ្សេងៗក្នុងឆ្នាំនេះមានរហូតដល់តែជាង100នាក់ដែលជាចំនួនមួយដែលយើងមិនតែរំពឹងទុកថានឹងមានក្រុមស្ម័គ្រចិត្តយុវជនដែលគាត់ចាប់អារម្មណ៍លើវិស័យថតរូបចង់ជាដែលចង់ចូលរួមហើយចង់ស្គាល់ពីការរៀបចំរបស់មហោស្រពរូបថតនៅក្នុងឆ្នាំនេះបាទប៉ុន្តែតើមហោស្រពនៅឆ្នាំនេះធ្វើឡើងនៅក្នុងប្រធានបទឬក៏នៅក្នុងគោលបំណងអ្វីទៅបាទជាទូទៅមហោស្រពរូបថតភ្នំពេញយើងអត់មានប្រធានបទឬក៏កំណត់ប្រធានបទអ្វីទេគឺយើងបើកទូលំទូលាយនៅក្នុងប្រធានបទឬក៏យើងហៅថាជាស្នាដៃរបស់អ្នកដែលសិល្បករដែលគាត់បានបង្កើតស្នាដៃប៉ុន្តែដោយសារឆ្នាំនេះយើងមានកិច្ចសហការជាមួយនឹងប្រទេសសហភាពអឺរ៉ុបដែលគាត់បានឧបត្ថម្ភនៅក្នុងគម្រោងមួយចំនួននៅក្នុងការរៀបចំមហាសន្និបាតភ្នំពេញហ្នឹងអញ្ចឹងយើងក៏បានជ្រើសរើសប្រធានបទតាក់ទងជាមួយនឹងបរិស្ថានបំរែបំរួលអាកាសធាតុនិងបរិស្ថានអញ្ចឹងនៅលើរបងសហភាពអឺរ៉ុបយើងបានបង្ហាញស្នាដៃរបស់អ្នកថតរូប
ចំនួន10នាក់ដែលមកពីតំបន់អឺរ៉ុបដែលយើងបានធ្លាប់តាំងពីពណ៌ជាមួយពួកគាត់ពីមុនមកហើយយើងក៏បានជ្រើសរើសអ្នកថតរូបស្នាដៃរបស់អ្នកថតរូប10នាក់ដែលតាក់ទងជាមួយនឹងប្រធានបទដូចគ្នានឹងដែរគឺបរិស្ថានហើយនឹងបំរែបំរួលអាកាសធាតុដែលយើងដាក់តាំងបង្ហាញនៅវិចិត្រសាលា2ទី1គឺនៅទីក្រុងភ្នំពេញជាមួយនឹងស្រាត Gallery វិចិត្រសាលា Gallery វិចិត្រសាលាស្រាតដែលគាត់ទិញតែបាយថ្មីដើម្បីចូលរួមជាមួយយើងផ្ទាល់ហើយនឹងវិចិត្រសាលានៅទីក្រុងសៀមរាបផ្ទាល់ដើម្បីបង្ហាញស្នាដៃរបស់សិល្បករខ្មែរទាំង10ទៅលើប្រធានបទបំរែបំរួលអាកាសធាតុនៅបរិស្ថានអញ្ចឹងដោយសារចំណុចនេះគឺថាវាសម្រាប់យើងវាជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍ព្រោះថាសប្តាហ៍នេះទាក់ទងមួយបរិស្ថានគឺយើងគ្រប់គ្នាមិនមែនតែប្រទេសកម្ពុជាគឺទូទាំងពិភពលោកគឺយើងបានផ្ដោតអារម្មណ៍និងជួយបារម្ភទៅលើបំរែបំរួលអាកាសធាតុអញ្ចឹងយើងបានជួយតាមនឹងការរៀបចំដូចជាមានការប្រកួតរូបថតទាក់ទងជាមួយនឹងផ្លាស្ទិកថង់ផ្លាស្ទិកឬក៏របស់ផ្លាស្ទិកប្រើប្រាស់ហ្នឹងដើម្បីគាត់អាចចូលរួមបង្ហាញស្នាដៃរបស់ពួកគាត់ដើម្បីយើងជ្រើសរើសយកជាលិខិតចំនួន3នាក់នៅថ្ងៃការតាំងរៀបចំនៅការចាក់បញ្ចាំងនៅរាត្រីទី4នៅក្នុងកម្មវិធីរបស់យើងផងដែរតាក់ទងទៅនឹងពីមហោស្រពរូបថតភ្នំពេញនេះថាតើនឹងមានរូបថតប៉ុន្មានផ្ទាំងជាស្របទៅដើម្បីដាក់តាំងបង្ហាញរយៈពេល1ខែនេះបាទបាទនៅក្នុងឆ្នាំនេះយើងបានជ្រើសរើសរូបថតរហូតទៅដល់ជាង365សន្លឹកតែយើងបានជ្រើសរើសពីក្រុមសិល្បៈគាត់ទាំងអស់តែតាមសិល្បៈកខ្លះគឺយើងជ្រើសរើសគាត់ក្នុងបណ្ដាហើយយើងថាជាក្រុមអញ្ចឹងមានអ្នកខ្លះមានចំនួន3ទៅ5ឬក៏1ទៅ2ប៉ុន្តែមានអ្នកខ្លះទៀតដែលយើងហៅថាជា solo exhibition នឹងអញ្ចឹងគាត់មានរហូតដល់ជាង20ឬក៏ទៅតាមចំនួនដែលយើងបានកំណត់ប៉ុន្តែជាមួយនឹងចំនួននេះគឺជាចំនួនលើកដំបូងបំផុតក្នុងរយៈពេល10ឆ្នាំដែលយើងបានដាក់តាំងបង្ហាញរូបថតជាង300សន្លឹកដែលយើងដាក់តាំងនៅទីក្រុងភ្នំពេញនិងទីក្រុងសៀមរាបតែជាមួយនឹងដៃគូសហការរបស់យើងជាច្រើនកន្លែងទៀតបាទបើតាមរយៈសន្និសីទកាសែតដែលធ្វើឡើងដោយមហោស្រពរូបថតភ្នំពេញគឺថាមានការដាក់តាំងបង្ហាញនឹងរហូតដល់ទៅ11កន្លែងឬ11ទីតាំងឯណោះនៅក្នុងទីក្រុងភ្នំពេញតើសវណ្ណភីឡុងអាចរៀបរាប់បន្តិចបានទេថានៅទីតាំងខ្លះខ្លះហើយប្រជាប្រដ្ឋខ្មែរអាចទៅទស្សនាឬក៏ទៅចូលរួមពិព័រណ៍ហ្នឹងបានដោយរបៀបណាបាទបាទជាទូទៅគឺសម្រាប់ការរៀបចំរបស់យើងនេះគឺផ្ដោតសំខាន់ទៅលើប្រជាជនខ្មែរដែលគាត់អាចទៅចូលរួមទស្សនាដោយសេរីគឺនៅតាមទីតាំងទាំង11កន្លែងដែលយើងបានរៀបចំហើយទីតាំងខ្លះគាត់ប្រហែលជាបានស្គាល់ហើយដូចជាលំនៅឋានទូតបារាំងដែលជារៀងរាល់ឆ្នាំយើងមានជាង100ម៉ែត្រការ៉េដែលគាត់បដោយជាង100ម៉ែត្រដែលយើងបានដាក់តាំងបង្ហាញបន្ទាប់មកយើងមាននៅទីក្រុងកោះពេជ្រចំនួន42000ហើយមាននៅក្នុងសាលាព្រះវិស្វកម្មនិងសាលាចតុមុខបន្ទាប់មកនៅតាមវិចិត្រសាលផ្សេងៗគឺជាវិទ្យាស្ថានបារាំងនៅមជ្ឈមណ្ឌលបុប្ផាណានៅ Plantation ហើយនិង Java នៅវិមានឯករាជ្យបន្ទាប់មកទៀតយើងមានកន្លែងទីទៀតដែលយើងទំតែសហការជាមួយពួកគាត់ដែលថាគាត់ទំតែបើថ្មីហ្នឹងគឺនៅ Future Factory ដែលជាអតីតអង្គការមិត្តតម្លាញនៅចិត្តប្រាក់បន្ទីជាកន្លែងមួយដែលមានពិសេសមែនទែនដោយសារយើងបានរៀបចំរហូតដល់2000ហើយមានការដាក់បង្ហាញការងារដែលគួរឲ្យចាប់អារម្មណ៍ផងដែរនៅទីនោះជាមួយនឹងវិចិត្រសាលស្រាអាតដែលនៅចិត្តវត្តបទុមគឺនៅចិត្តវត្តណាឡោមដែលយើងកំពុងតែរៀបចំជាមួយគាត់ផងដែរហើយយើងក៏មិនភ្លេចជាមួយនឹងដៃគូដែលគាត់បានសហការចូលរួមជាមួយយើងគឺវិចិត្រសាលទៅទឹមដែលគាត់ទឹមតែបាក់ថ្មីដែលថាទោះបីជាមិនមែននៅក្នុងការរៀបចំរបស់ពួកយើងប៉ុន្តែគាត់បានរៀបចំដើម្បីអបអរសាទរជាមួយយើងអញ្ចឹងមានមិនត្រឹមតែនៅប៉ុណ្ណោះទេគឺមានតាំងពីមហាស្របសិល្បៈដើម្បីសន្តិភាពរបស់អង្គការអមតៈថ្មៃអមតៈគាត់ក៏បានចូលរួមជាមួយយើងដើម្បីអបអរសាទរនៅក្នុងរយៈពេលជាមួយគ្នាប៉ុន្តែគាត់បាននឹងសម្ពោធនៅថ្ងៃទី14ខែ10ខែវិច្ឆិកានិងរហូតដល់ថ្ងៃទី24ខែវិច្ឆិកាអញ្ចឹងបានថាមហាស្របយើងមិនមែនត្រឹមតែយើងរៀបចំតែខ្លួនឯងប៉ុន្តែយើងចង់ឲ្យមានមហាស្របឬក៏វិចិត្រសាផ្សេងផ្សេងដែលគាត់ចង់ចូលរួមបានថាគាត់រៀបចំតែខ្លួនឯងហើយយើងជួយបង្ហាញឲ្យគ្នាទៅវិញទៅមកប្រម៉ូតឲ្យគ្នាទៅវិញទៅមកដើម្បីឲ្យវិជ្ជាជនខ្មែរគាត់អាចទៅបានទទួលព័ត៌មាននិងបានចូលរួមទស្សនាដោយសេរីដោយដែលភីឡុងបានលើកឡើងថារូបថតភាគច្រើននឹងបដោតទៅលើបញ្ហាបរិស្ថានដោយសារតែធ្វើឡើងក្រោមប្រធានបទស្ដីអំពីការប្រែប្រួលអាកាសធាតុអីច្រើនហ្នឹងក៏ប៉ុន្តែកាលពីហ្នឹងតើមានរូបថតជាប្រភេទរូបថតអ្វីខ្លះដែលដាក់តាមបង្ហាញហើយថាតើរូបថតដែលត្រូវបានដាក់តាមបង្ហាញហ្នឹងជាស្នាដៃរបស់អ្នកថតរូបសុទ្ធតែជាសិល្បករអាជីពឬក៏មានជាអ្នកប្រជាជនធម្មតាដែរមកពីប្រជាជនធម្មតាដែរជាទូទៅនៅក្នុងមហាត្រពរូបថតភ្នំពេញយើងមិនបានកំណត់ថាយើងនឹងរើសសម្រាប់អ្នកណាដែរទោះបីជាគាត់ជាអ្នកសិល្បករវ័យក្មេងឬក៏ជើងចាស់ឬក៏មានអាជីពអញ្ចឹងយើងបានកំណត់មួយទៅលេងថាបើសិនបើដូចជា director artistic គាត់បានគិតថាការងារនោះវាស័ក្តិសមគាត់នឹងជ្រើសរើសដូចតែឡៃដូចឆ្នាំនេះ
ក្រៅពីអ្នកសិល្បករជើងចាស់និងអ្នកដែលគាត់មានគេឈ្មោះប៉ុសសម្លេងហ្នឹងជាសិល្បករខ្មែរទាំង10រូបយើងក៏មានអ្នកសិល្បករមួយចំនួនទៀតដែលគាត់វ័យក្មេងគាត់ទើបតែចាប់ដើមបង្កើតការងារថ្មីថ្មីទាំងតាមក្នុងឆ្នាំ2019និងឆ្នាំ2018កន្លងទៅយើងក៏បានជ្រើសរើសគាត់យកមកដាក់បង្ហាញដោយសារតែយើងចង់ឲ្យមានអ្វីដែលផ្លាស់ប្ដូរថ្មីហើយសម្រាប់រសជាតិនៅក្នុងមហោស្រពរបស់យើងហើយជាពិសេសទៅទៀតហ្នឹងការរៀបចំរបស់យើងជាតោតគឺផ្ដោតទៅលើសំខាន់រូបភាពណាដែលជាអច្ឆិសាដែលសម្រាប់អ្នកដែលចូលរួមទស្សនាដែលគាត់បានមើលទៅគាត់អាចយកទៅពិចារណាទៅលើអ្វីដែលយើងបានរៀបចំយើងមិនត្រឹមតែចង់ថាអូខេគាត់យើងជ្រើសរើសដាក់រូបថតនៅលើជញ្ជាំងឲ្យគាត់ទៅមើលអត់ទេពេលខ្លះនៅក្នុងការជ្រើសរើសនេះយើងមិនបានទៀមទាកំណត់ឲ្យដូចជាក្រឹតក្រមប្រហែលប៉ុន្តែគាត់យើងគិតថាតើអ្នកណាដែលយើងគួរតែជ្រើសរើសមកក្នុងឆ្នាំនេះដើម្បីឲ្យស័ក្តិសមជាមួយនឹងការងារមួយនេះតើនឹងមានរូបថតដែលបន្សល់ទុកពីសម័យខ្មែរក្រហមឬក៏ពីទស្សនវិជ្ជានៃរបបខ្មែរក្រហមដែរទេយល់ថាបញ្ហានៃរបបខ្មែរក្រហមតែងតែត្រូវបានលើកឡើងនៅក្នុងវេទិកាធំធំបែបនេះបាទបាទពិតជាមានដោយសារតែជាទូទៅនៅម្ចាស់របបប៉ុណ្ណាយើងតែងតែព្យាយាមរុករករូបថតឯកសារបែបឯកសារដែលទាក់ទងមកប្រទេសកម្ពុជាបង្ហាញជារៀងរាល់ឆ្នាំដូចឆ្នាំមុនយើងបានបង្ហាញរូបថតពីជនបរទេសដែលគាត់បានថតពីប្រទេសកម្ពុជាតាំងពីឆ្នាំ60ក្រោយមកទៀតប៉ុន្តែនៅក្នុងឆ្នាំនេះយើងពិតជាភ្ញាក់ផ្អើលដោយសារតែយើងបានរកឃើញឯកសារមួយដែលជាស្នាដៃរបស់ជនអ្នកសិល្បករថតរូបជនជាតិថៃគាត់បានថតពីប្រទេសកម្ពុជានៅក្នុងអំឡុងឆ្នាំ79និង80នៅពេលដែលរបបខ្មែរក្រហមសំតែត្រូវទួលរលំពេលយើងក៏លេខមកវិញគឺ40ឆ្នាំគត់ហើយជាលើកទី1ដែលយើងបានយករូបភាពទាំងអស់នោះយកមកបង្ហាញទោះបីជារូបភាពនោះស្ថិតនៅក្នុងទម្រង់ពេលខ្លះវាបានខូចឬក៏វាបានដោយសារតែការទុកដាក់មិនបានត្រឹមត្រូវប៉ុន្តែដោយសារតែគួរឲ្យសោកស្ដាយនៅសិល្បករនោះគាត់បានចែកឋានតាំងពីយូរណាស់មកហើយតាំងពីគាត់នៅវ័យក្មេងដែរអាយុ30ឆ្នាំជាងហើយគាត់បានថតរូបជាច្រើនពីជនភៀសខ្លួនហើយនឹងខ្មែរក្រហមនៅជាប់ជាមួយនឹងព្រំដែនប្រទេសកម្ពុជានៅក្នុងឆ្នាំ79បាទអ្វីទៅជាសារដែលភីឡុងចង់បង្ហាញតាមរយៈមហោស្រពរូបថតភ្នំពេញនេះសម្រាប់យើងតាមវិស័យរបស់យើងចម្បងគឺតោតទៅលើការទៅលើវិស័យថតរូបនិងតោតទៅលើជីវជននៅប្រទេសកម្ពុជាដោយសារតែសពថ្ងៃនិយាយថាគ្រប់គ្នាពីណាក៏ចង់ថតរូបខ្លួនឯងជាពិសេសទោះបីគាត់មិនមែនជាអ្នកជីវិតគាត់មិនមានកាមេរ៉ាធំប៉ុន្តែគាត់ប្រើទូរស័ព្ទក៏គាត់ចង់ប្រើផ្ដិតរូបឬក៏គាត់ជួយចិត្តរូបថតរូបនោះឲ្យខ្លួនឯងបានស្អាតឬក៏សុខភាពអ្វីដែលគាត់ចង់រក្សាទុកអញ្ចឹងចំណុចនេះហើយដែលយើងចង់លើកឡើងនៅក្នុងណាស្រពរូបថតភ្នំពេញដើម្បីឲ្យប្រជាជនខ្មែរគាត់អាចចូលរួមជាមួយយើងហើយបានឃើញពីអ្វីដែលយើងរៀបចំនិងទស្សនៈដែលយើងបានផ្លាស់ប្ដូររវាងអាជីពនិងអរ៉ុបជាមួយនឹងសិល្បករដែលមានគេឈ្មោះដែលយើងយកការងាររបស់ពួកគាត់មកដាក់បង្ហាញសន្និសិទដែលពីនិយាយពីការងាររបស់ពួកគាត់លើកទឹកចិត្តឲ្យអ្នកដែលឆ្លងវិស័យថតរូបគាត់អាចឈានមួយជំហានទៀតនៅពេលណាដែលគាត់គិតថាអូខេវិស័យថតរូបមិនមែនគ្រាន់តែមានកាមេរ៉ាថតរូបតែប៉ុណ្ណោះតែយើងអាចបញ្ចូលគំនិតរបស់យើងអាចផ្ដល់សាររបស់យើងនៅក្នុងនឹងដើម្បីបង្ហាញទៅពិភពលោកបង្ហាញទៅសាធារណជនទូទៅនៅអ្វីដែលយើងចង់និយាយបាទដោយសារតែអស់ពេលទៅហើយខ្ញុំសូមអរគុណលោកសវណ្ណភីឡុងដែលបានឆ្លៀតឱកាសដ៏មមាញឹកដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបរាងអន្តរជាតិ AFE ក្នុងនាមជាភ្ញៀវប្រចាំថ្ងៃជុំវិញមហោស្រពរូបថតភ្នំពេញលើកទី10ខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកភីឡុងបាទបាទជម្រាបលាបងលោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនារីត្រីនេះនឹងផ្ដោតសំខាន់ទៅលើការបោះឆ្នោតជាប្រវត្តិសាស្ត្ររបស់សហភាពអង់គ្លេសដើម្បីសម្រេចយល់ព្រមឬក៏មិនយល់ព្រមទៅលើកិច្ចព្រមព្រៀង Brexit ជុំវិញសំណុំរឿងនេះយើងមានអន្តរាគមន៍ពីហេងឧត្តមជម្រាបសួរឧត្តមចាសួស្ដីរាជនាចៅដំជុំវិញសំណុំរឿង Brexit នៅថ្ងៃនេះគឺជាការលំបាកខ្លាំងណាស់ចំពោះលោកនាយករដ្ឋមន្ត្រីដែលគ្មានសម្លេងភាគច្រើនគ្រប់គ្រាន់ដើម្បីសម្រេចថាត្រូវដើរចេញដោយមានឬគ្មានកិច្ចព្រមព្រៀងលោក Boris Johnson ចាំបាច់ត្រូវបញ្ចូលអ្នកតំណាងរាជគណៈបកប្រឆាំងព្រមទាំងសមាជិកសភាឯករាជ្យជាច្រើនអ្នកផ្សេងទៀតឲ្យជួយគាំទ្រផងតើលោកបញ្ចូលពួកគេទាំងនោះយ៉ាងម៉េចទៅឧត្តមចា៎បាទរចនានៅពេលដែលបើកសម័យប្រជុំភ្លាមលោកនាយករដ្ឋមន្ត្រី Boris Johnson នឹងបានថ្លែងទទូចឲ្យសមាជិកសភាដែលមកពីពហុបកនិងអ្នកតំណាងរាស្ត្រឯករាជ្យផ្សេងៗទៀតនឹងសូមឲ្យជួយបោះឆ្នោតគ្រប់គ្រងសំណើកិច្ចព្រមព្រៀងថ្មីដែលរៀបចំដោយរដ្ឋាភិបាលរបស់លោក Boris Johnson យល់ថាកិច្ចព្រមព្រៀងនេះគឺជាកិច្ចព្រមព្រៀងដែលល្អបំផុតហើយល្មមដល់ពេលហើយដែលត្រូវព្យាបាលជំងឺបែកបាក់សង្គមអង់គ្លេសនិងត្រូវផ្ដោះក្តីសង្ឃឹមថ្មីផ្ដល់ភាពធូរស្រាលទៅដល់ប្រជាពលរដ្ឋអង់គ្លេសរចនាលោក Boris Johnson យល់ដូចនេះគឺវាពិតជាត្រឹមត្រូវណាស់ពីព្រោះថាដូចរាជនាក៏ជ្រាបស្រាប់និងមនុស្សគ្រប់គ្រប់គ្នាជាទូទៅសុទ្ធតែដឹងថាជាង3ឆ្នាំកន្លងមកនេះសង្គមអង់គ្លេសទទួលការបែកបាក់ប្រជាគ្នាខ្លាំងតាំងតែពីក្នុងសភាក្នុងជួររដ្ឋាភិបាលរហូតដល់ប្រជាពលរដ្ឋសាមញ្ញ
ពលរដ្ឋអង់គ្លេសខ្លះដែលបានបោះឆ្នោតប្រជាមតិសម្រាប់ចាក់ចេញពីសហគមន៍អឺរ៉ុបកាលពីឆ្នាំ2016នៅពេលនោះហើយនៅពេលនេះវិញអ្នកខ្លះហ្នឹងខកចិត្តហើយនឹងនឹកថាខ្លួននឹងបានចាញ់បោកអ្នកនយោបាយផងជាច្រើនខែមកហើយដែលប្រជាពលរដ្ឋម្ចាស់ឆ្នោតរស់នៅក្នុងក្តីអស់សង្ឃឹមខឹងសម្បានិងភាពមិនច្បាស់លាស់ចំពោះអនាគតរបស់ខ្លួននៅថ្ងៃនេះវិញគឺជាទិវាប្រវត្តិសាស្ត្រថ្មីរបស់អង់គ្លេសដែលជិត40ឆ្នាំចុងក្រោយនេះនេះគឺជាលើកទី1ហើយដែលសភាអង់គ្លេសនឹងសម្រេចបើកកិច្ចពិភាក្សានិងបោះឆ្នោតនៅថ្ងៃសៅរ៍ដូចនេះរចនាពីព្រោះថាពេលវេលាវាបថុញញុយពេកនៅសល់តែជាងយើងអាចនិយាយថាសល់តែ12ថ្ងៃទៀតតែប៉ុណ្ណោះដែលដល់ពេលកំណត់លែងលះជាផ្លូវការពីសហភាពអឺរ៉ុបចំពោះលោកនាយករដ្ឋមន្ត្រី Boris Johnson នឹងប្រសិនបើកិច្ចប្រពៃថ្មីដែលរៀបចំដោយក្រុមលោកនេះមិនបានទទួលការគ្រប់គ្រងទេគឺវារឹកនៅតែពិបាកហើយចំពោះលោកផ្ទាល់នឹងលោកយល់ថាវាល្អហើយមិនចាំបាច់ទៅរកកិច្ចប្រពៃថ្មីណាទៀតទេវានាំឲ្យខាតពេលខាតលុយនិងបង់ខាតនឹងពេលវេលាច្រើនបន្តទៅទៀតឥតប្រយោជន៍រចនាចាដំប៉ុន្តែបើទោះបីជាលោក Boris Johnson បានអះអាងចឹងក៏ដោយក៏សមាជិកសភាមកពីបកប្រឆាំងបកពលកោហើយនឹងគណៈបកតូចតូចផ្សេងទៀតនឹងព្រមទាំងអ្នកតំណាងរាស្ត្រអៃក្រិចផងបានសម្រេចមតិរួចហើយថាមិនយល់ស្របទៅនឹងកិច្ចព្រមព្រៀងដែលរៀបចំឡើងដោយរដ្ឋាភិបាលលោក Johnson នេះទេរចនាជាបឋមយើងត្រូវយល់ថាដើម្បីបោះឆ្នោតសម្រាប់កិច្ចព្រមព្រៀងនេះបានគេត្រូវការសម្លេងភាគច្រើនចំនួន320នៅក្នុងចំណោមអាសនៈសភា639គណៈបកអភិរិយនិយមរបស់លោកនាយករដ្ឋមន្ត្រី Boris Johnson មានសម្លេង287តែប៉ុណ្ណោះដូច្នេះលោកត្រូវការសម្លេងគ្រប់គ្រងជាង30សម្លេងបន្ថែមទៀតដើម្បីអាចមានសិទ្ធិសម្រាប់បាននៅពេលនេះគណៈបកប្រឆាំងមានជាង242សម្លេងហើយគណៈបកជាតិនិយម ECOS 35សម្លេងគណៈបកសេរីប្រជាធិបតេយ្យ19សម្លេងនិងបកបកតូចតូចផ្សេងទៀតនឹងមានជាង10សម្លេងគឺសុទ្ធតែបង្ហាញចំហថាបដិសេធសាច់ទៅហើយថាមិនគ្រប់គ្រងទេដូច្នេះបើតាមអ្នកវិភាគរចនាក្តីសង្ឃឹមរបស់លោកចនសុននឹងគឺរំពឹងពីផ្នែកទី1គឺទៅលើអ្នកតំណាងរាស្ត្រឯករាជ្យតែម្ដងដែលគ្មានចំណោះពីគណៈបកណាទាំងអស់មានចំនួនជាង36អ្នកនៅក្នុងចំណោមអ្នកទាំងអស់នេះនៅពេលកន្លងមកនឹងគេឃើញមាន15អ្នកបានយល់ព្រមគ្រប់គ្រងទៅលើកិច្ចព្រមព្រៀងដែលរៀបចំដោយរដ្ឋាភិបាលអង់គ្លេសដែរមួយវិញទៀតរចនាគឺគណៈបកសម្ព័ន្ធអ៊ីកឡងខាងជើងតែម្ដងដែលមានសម្លេង10សម្លេងដែរពីមុនមកគណៈបកនេះគឺជាសម្ព័ន្ធមិត្តដៃគូចាស់របស់រដ្ឋាភិបាលស្រាប់ក៏ប៉ុន្តែក្តីរំពឹងនេះវាអាចមិនច្បាស់លាស់ទេរចនាពីព្រោះថាគម្រោងសម្ណារកិច្ចប្រំពៃថ្មីរបស់លោកចនសុនហ្នឹងគឺហាក់ដូចជាបង្ហាញថាមានព្រំដែនថ្មីមានពុនកុយរៀបចំប្រព័ន្ធពុនកុយហ្នឹងនៅចន្លោះអ៊ីកឡងខាងជើងនិងអ៊ីកឡងដែលធ្វើឲ្យគណៈបកនេះមិនសប្បាយចិត្តនិងយល់ថាលោកចនសុនហ្នឹងកំពុងតែក្បត់ពួកគេផងដូច្នេះបកនេះទំនងជាលំបាកបញ្ចោញមកចូលណារចនាត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់រចនាដែរថាកិច្ចព្រមព្រៀងថ្មីរបស់លោក Johnson មានការបែងចែកព្រំដែនជា2ទី1គឺព្រំដែនអង់គ្លេសជាមួយនឹងសហគមន៍អឺរ៉ុបដែលមានព្រំដែនជាប់គ្នាខាងផ្លូវគោកនឹងតែមួយទេត្រង់ព្រំប្រទល់ប្រមាណជា500គីឡូម៉ែត្រនៅប្រទេសអៀកឡង់និងអៀកឡង់ខាងជើងនេះតែម្ដងការខណ្ឌព្រំដែនមួយទៀតនឹងគឺព្រំដែនទឹកនៅក្នុងនោះគឺនាយករដ្ឋមន្ត្រីអង់គ្លេសមានគម្រោងដាក់ឲ្យបែងចែកព្រំដែនគយរវាងអង់គ្លេសនិងអៀកឡង់ខាងជើងហើយនឹងដាក់អៀកឡង់ខាងជើងនឹងឲ្យស្ថិតនៅក្នុងលក្ខខណ្ឌពិសេសដែលជាភាសាបារាំងហៅថា regime special ឬក៏ statut special ក្នុងរយៈពេល4ឆ្នាំបន្តទៅមុខទៀតគឺពីពេលនេះរហូតដល់ឆ្នាំ2025ធ្វើដូច្នេះគឺវាហាក់ដូចជាឆ្កឹះដំបៅចាស់រវាងអៀកឡង់ខាងជើងនិងអៀកឡង់ដែលគេបានដឹងហើយថាស្គាល់សង្គ្រាមរ៉ាំរ៉ៃជាមួយគ្នាជាច្រើនឆ្នាំអស់ជាច្រើនទស្សវត្សមកហើយហើយធ្វើដូច្នេះគណៈបកសម្ព័ន្ធអ៊ីកឡង់ខាងជើងនឹងគឺមិនចង់ឃើញមានទៀតនោះទេរចនាចាប៉ុន្តែសំណួររបស់ខ្ញុំម្ដងប៉ះសិនបើការជជែកពិភាក្សាគ្នាពេញមួយថ្ងៃនេះទៀតហើយនៅទីបំផុតទៅសភាអង់គ្លេសនឹងបោះឆ្នោតមិនយល់ព្រមដដែលតើនឹងមានច្រកចេញអ្វីផ្សេងទៀតចាប្រជាជនពេលដែលយើងកំពុងជជែកគ្នានឹងគេនៅមិនទាន់សម្រេចលទ្ធផលនៃការបោះឆ្នោតថាយ៉ាងណានៅឡើយទេពីព្រោះថាការពិភាក្សាកំពុងតែបន្តនៅឡើយក៏តែបើឆ្លើយតាមសំណួររចនាឧទាហរណ៍ថាប្រសិនបើអង្គសភានឹងបោះឆ្នោតបដិសេធមិនយល់ព្រមតាមសំណើរៀបចំរបស់លោកនាយករដ្ឋមន្ត្រីនោះទេនោះគឺប្រទេសអង់គ្លេសនឹងត្រូវរស់នៅក្នុងភាពមិនច្បាស់លាស់បន្តទៅទៀតហើយពេលនោះសេណារីយ៉ូនៃការដើរចេញទៅគ្មានកិច្ចព្រមព្រៀងនឹងគឺកាន់តែលេចច្បាស់តែម្ដងទោះបីយ៉ាងណាក្តីចំពោះលោកនាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson នឹងយល់ថាសុខចិត្តជ្រើសរើសយកផ្លូវឲ្យអង់គ្លេសដើរចេញពីសហភាពអឺរ៉ុបដោយគ្មានកិច្ចព្រមព្រៀងអ្វីទាំងអស់វាប្រសើរទៅហើយមិនចាំបាច់ទៅរៀបចំកិច្ចព្រមព្រៀងធ្វើរបាយការណ៍ថ្មីដែលនាំឲ្យខាតពេលវេលានឹងចំណាយលុយកាក់ច្រើនដល់ណាទៀតនោះទេចំណាយអេសេណារីយ៉ូដែលគណៈបកប្រឆាំងរំពឹងចង់បានវិញនោះគឺគេចង់ឃើញកិច្ចព្រមព្រៀងថ្មីដែលអាចទទួលយកបានទាំងអស់គ្នាទាំងគ្រប់ភាគីបើមិនចឹងទេគឺគួរតែរៀបចំការបោះឆ្នោតសភាថ្មីតែម្ដងឬក៏ត្រូវធ្វើប្រជាមតិជាថ្មីម្ដងទៀតតែម្ដងទោះបីយ៉ាងណាក៏ដោយរចនាសភាអង់គ្លេសនឹងបានសម្រេចរៀបចំជើងព្រួលបង្ការ
ួចមកហើយដែរដោយបានធ្វើច្បាប់ថ្មីមួយគេហៅថាច្បាប់ Ben ដើម្បីពន្យាពេល2ឬ3ខែទៅមុខទៀតដើម្បីសុំពេលចរចាបន្តចំណែករដ្ឋាភិបាលបារាំងវិញដែលជាក្បាលម៉ាស៊ីនធំមួយនៅក្នុងសហភាពអឺរ៉ុបលោកប្រធាននាយកបដីបារាំង Emmanuel Macron ហ្នឹងមិនចង់ឲ្យមានការពន្យាពេលអ្វីបន្តទៅទៀតនោះទេចំពោះចំហបារាំងបើថាអង់គ្លេសត្រូវតែដើរចេញគឺត្រូវលែងលះគ្នាឲ្យដាច់ស្រេចតែម្ដងទៅដើម្បីឲ្យមានពេលវេលានឹងរៀបចំជីវិតរៀងៗខ្លួនសាជាថ្មីនៅរាជធានីចាអរគុណឧត្តមដែលបានពន្យល់បំភ្លឺអំពីសំណុំរឿង Brexit នៅថ្ងៃនេះដើម្បីទទួលបានព័ត៌មានភ្លាមៗលោកអ្នកគ្រាន់តែជួយចុច Like ហើយចុច Subscribe បន្តមកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា All